Audio Jungle. ពេញដល់គ្រោះថ្នាក់បែបអត់ដូចសិតទេតែមានសម្បោអឺចង់និយាយថាអស់គ្នាគឺសម្បោអឺគឺសម្បោដោយអឺបាញ់កែវចឹងហើយបានវាបាក់អូខេអូโอเคนี่ต้องเคลียร์อะไรต้องยำดับเตะกีตาร์เลยป่ะฮ่าฮ่าติดดาล่ะยูเทคไทม์ยูได้ลาวตัดตกตัดเตะโอเคนี่ต้องเคลียร์ไอ้นั่งไงสังคมตาวิดโอนี่ล้อมือรับเอาพี่ថ្ងៃក្រោយខ្ញុំនឹងធ្វើវគ្គបន្តទៀតអូខេហើយនៅមានទៀតអូខេវគ្គនេះមានទៀតនៅមានប្រហែលឈុតឆាកទៀតអូខេខ្ញុំនឹងចាប់ដើមធ្វើនេះបងប្អូនម្ដងទៀតខ្ញុំឡើងមកឆ្ងាយដែរខ្ញុំពីនឹងមកអូខេហើយអ្នកទាំងអស់គ្នាឥឡូវខ្ញុំនៅចុងឈើដល់ពួកអូកំលេងកំលេងកំលេងអូខេអឺអ្នកទាំងអស់គ្នាសុខសบายទេព្រិចសួរបាទអូនេះដើមអីគេបងអ្នកទាំងអស់គ្នាស្គាល់ទេណាស្គាល់ទេអូខេចែស្គាល់លោកនេះអត់អូខេអឺអូខេហ្នឹងហើយអ្នកទាំងអស់គ្នាវីដេអូនេះយើងខ្ញុំគិតថានឹងបញ្ចប់កន្លែងហ្នឹងចុះហើយសូមអរគុណនឹងការអឺទស្សនាពីដើមដល់ចប់ហើយក៏អរគុណដល់អេអរគុណដល់កញ្ញាអ្នកនឹងបាទបានកម្មកាន់កាមេរ៉ាបាទមកធ្វើនេះទៅតាមមកដល់ចិត្តបាទអញ្ចឹងអរគុណច្រើនដែលកំពីងរងចាំទស្សនាវីដេអូបន្តទៀតបាទវីដេអូបន្តទៀតគឺ adventure ដូចគ្នាគឺ adventure ទៅ temples គឺ temple អូខេអរគុណបាយបាយពោះខ្លាំងណាស់លោកអើយអើយពោះណាស់ពោះណាស់អើយខ្យល់ខ្លាំងណាស់ពោះទីយិតអើយយីតផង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 អើយជួយអាយយបាទពោះខ្លាំងណាស់មើលដើមឈើក៏ដឹងដែរបាទពោះខ្លាំងណាស់មើលមើលម្ដងទៀតបាទពោះខ្លាំងណាស់ដល់ជើងកំពុងអូខេសាជាថ្មីបាយបាយ